Hello and សួស្តីអ្នកទាំងអស់គ្នាខ្ញុំឈ្មោះស៊ឺសេពៅឥឡូវហ្នឹងខ្ញុំមកនិយាយតពីវីដេអូមុនដែលនិយាយការ design form logo នៅក្នុង UI ក្នុង Figma ដែលមាន form login និង form sign up តែវាអត់ជាស្អាតប្រហែលទេដោយសារខ្ញុំធ្វើត្រឹមជា logo ជាវីដេអូខ្លីៗអ្នកទាំងអស់គ្នាបានដឹងថានៅក្នុង Figma ហ្នឹងយើងអាច design UI ជា form logo សិនហើយបានយើងអាចធ្វើជា hide ឲ្យវាចេញជារូបរាងស្អាតដើម្បីឲ្យ programming គាត់ design ជា build ជា code អីចឹងទៅឥឡូវនេះខ្ញុំចូលមកមើល form គេដើម្បីយកទៅ design នៅក្នុង Figmaតែខ្ញុំគិតថាខ្ញុំធ្វើជាប្រភេទបែបនេះហើយយកវាមក design នៅក្នុង Figma អញ្ចឹងទៅតមកយើងចូលទៅក្នុងកន្លែង Figma វិញហើយយើងចាប់ផ្ដើម design វាដែលយើងអាចដាក់ខុសពីគេក៏បានដែរឬក៏យើងមានគំនិតត្រូវធ្វើថាខ្ញុំមកចង់បាន design ដូចគេទេយើងអាចដាក់បានឥឡូវហ្នឹងខ្ញុំគិតថាខ្ញុំយកតាមគេសិនដោយសារខ្ញុំអត់បានធ្វើវាទុកទេខ្ញុំគិតថាខ្ញុំដាក់ Welcome to Figma អីចឹងទៅហើយបន្ទាប់មកខ្ញុំគិតថាខ្ញុំយក font size ហ្នឹងហើយយកវាប៉ុណ្ណឹងហ្មងខ្ញុំអត់កែអីទេបន្ទាប់មកខ្ញុំចូលទៅដាក់មួយទៀតខ្ញុំយក text ក៏ដែរខ្ញុំដាក់ welcome back welcome back welcome back ហើយខ្ញុំអាចមកកែកន្លែងថាខ្ញុំគួរយកពីពណ៌ដិតឬក៏អត់ខ្ញុំគិតថាខ្ញុំអត់យកដិតពេកទេព្រោះអីកុំឲ្យជាន់នឹងកន្លែង logo ខាងលើហើយខ្ញុំដូរ font size ទៀតដូចគិតថា font អក្សរហ្នឹងវាធំខ្ញុំដាក់វាទូចល្មមទេហើយខ្ញុំគិតថាខ្ញុំអាចនឹងថែមអីតអីចឹងទៅខ្ញុំអាចដាក់ថារលឹកសិនplease enter your detail អីចឹងទៅខ្ញុំដាក់ប៉ុណ្ណឹងខ្ញុំគិតថាខ្ញុំលេងប៉ុណ្ណឹងបន្ទាប់មកខ្ញុំចូលមក toolbar ខាងក្រោមដើម្បី design វាធ្វើជាប៊ូតុងដោយសារខ្ញុំគិតថាខ្ញុំអាចកែវាឲ្យស្អាតបន្តិចបន្ទាប់មកខ្ញុំយក text ក៏ដែរខ្ញុំសរសេរដាក់ថា enter your email បន្ទាប់មកខ្ញុំទាញវាយកមកដាក់ខាងក្នុងនឹងឲ្យឃើញវាស្អាតអ្នកទាំងអស់គ្នាអាចសេរីតាមនឹងអ្វីតាមអ្វីដែលអ្នកទាំងអស់គ្នាចង់បានបន្ទាប់មកខ្ញុំមានជាការ copy វាតែម្ដងយើងចង់លឿនយើងអាច copy វាបានបន្ទាប់មកខ្ញុំកែអក្សរអានេះខ្ញុំដាក់ថា password
ឲ្យយើងអាចធ្វើជា enter ដាក់ email ហើយ password យើងអាច forget វាបានយើងដាក់ forget វាមកខ្ញុំយក text មកសរសេរទៀតដាក់ forget password ខ្ញុំដូរ font ពណ៌អក្សរមួយដូរពណ៌ដាក់អានេះចុះតមកខ្ញុំយកប៊ីតុងមួយទៀតដាក់ខាងក្រោមហ្នឹងដាក់ថា log in ពេលយើងអញ្ចឹងបានហើយយើងយកប៊ីតុងមួយទៀតដែរបើសិនជាយើងមាន account Google ហើយយើងអាចដាក់វាជា Google អីចឹងទៅខ្ញុំគិតថាខ្ញុំសេរីវាថាវាស្អាតសិនដែលនៅក្នុងហ្នឹងខ្ញុំចូលទៅយកប្រភេទ icon នៅក្នុង Figma ជាប្រភេទ Google អីចឹងទៅយកមកប្រើប្រាស់ដល់ខ្ញុំជ្រើសរើសរកមើលសិនថានៅក្នុងប្រភេទ icon មួយណាហើយអ្នកទាំងអស់គ្នា open in Figma ហ្នឹងមកអ្នកទាំងអស់គ្នានឹងឃើញ icon ហ្នឹងហើយអ្នកទាំងអស់គ្នា zoom មកថា Google យើងមើលថាគួរតែដាក់ប្រភេទជាល្មិចតែខ្ញុំធ្វើជា low អញ្ចឹងខ្ញុំអាចអត់មានជាប្រភេទ icon Google មកស្អាតទេខ្ញុំដាក់ប្រភេទជាដូចយើងដាក់រូបភាពនៅក្នុងហ្នឹងអីចឹងទៅព្រោះថាពេលយើងធ្វើជា high យើងគិតថាកន្លែងហ្នឹងយើងត្រូវដាក់ icon ហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលតាមហ្នឹងអីអញ្ចឹងទៅខ្ញុំមើលសិនថាគួរដាក់មួយណាដែលស្អាតអីអញ្ចឹងទៅឥឡូវខ្ញុំយកអានេះខ្ញុំឃើញហើយថាខ្ញុំគួរតែយកកន្លែងនេះខ្ញុំគួរយកតែកន្លែងនេះយើងគ្រាន់តែ Ctrl C and ចូលអ្នកទាំងអស់គ្នាមកកន្លែងហ្នឹងវិញហើយអ្នកទាំងអស់គ្នា Ctrl V មកនោះវានឹងឃើញហើយអ្នកទាំងអស់គ្នាសេរីមកថាគួរដាក់ប៉ុណ្ណាអញ្ចឹងនៅកន្លែងហ្នឹងខ្ញុំអាចដាក់ Facebook IG TikTok អីចឹងទៅហើយពេលយើង design ប៉ុណ្ណឹងហើយពេលយើងធ្វើ high ទៅយើងដឹងថាកន្លែងហ្នឹងយើងអាចដឹងហើយថាកន្លែងហ្នឹងយើងត្រូវមានអីមួយទៀតពីក្រោមអីចឹងទៅហើយនេះគ្រាន់តែជា form login ទេនៅ form sign up មួយទៀតដោយសារវីដេអូខ្ញុំវែងពេកខ្ញុំសូមបន្តនៅវីដេអូក្រោយមួយទៀត